Ok, ngày nắng dương nâng thưa ca sắc xa tại lời trong nội mũi tiền để vì sao lấy cứ suffix. Ok, tao với chữ suffix thôi vì pra đã bạn nào. Ok, suffix chẳng the suffix cứ xâm đào tại lời bịa đại dương và thay là bị gọi bịa mũi tiết đang bị bằng cả bàn bịa mũi tiết này. Đôi chia nơi lại nấy dương miền suffix mũi cứ full chẳng full nắng vì miền niệm này bỏ vía hơi ở vía tại bàn pra đang bị bột cho mùi năng bịa mũi tiết đằng bàyประกาศ bàn để chia bịa mũi tiết này được chia power บวก cho mùi năng full chẳng okay power plus 4 we got powerful chẳng đâyคือ chia suffix เปรียบเป็น time จงในภาษาខ្មែរយើង okay chẳng today we going to look at one of the suffix over here it's full and it means full of okay full of ภาษาខ្មែរយើងអាចមានន័យថាពេញទៅដោយ okay full of chẳngនិយមនៃរបស់ suffix មួយហ្នឹងគឺមានន័យថាពេញទៅដោយអញ្ចឹងយើងអាចមើលឧទាហរណ៍នៅលើក្តារខៀនហ្នឹងគឺយើងមានប្រមាណ4ពាក្យដែលវាកើតចេញពីការប្រើប្រាស់ suffix full អូខេអញ្ចឹងយើងនឹងមើលឧទាហរណ៍ហើយនឹងនិយមនៃរបស់វាហ្នឹងឯងអូខេអញ្ចឹង so now we have to go with number 1 អូខេយើងពិនិត្យមើលលេខ1គឺយើងមានពាក្យ power plus full so power plus full we got the word powerful so powerful that means full of power when we say powerful អញ្ចឹងមានន័យថាពេញទៅដោយកម្លាំងឬក៏មាននៅថាមពលខ្លាំងអីហ្នឹងអូខេអញ្ចឹង power មានន័យថាថាមពលនៅពេលដែលបូកជាមួយ full វាទៅជា adjective powerful មានន័យថាពេញទៅដោយកម្លាំងឬក៏ពេញទៅដោយថាមពលហ្នឹងអូខេ powerful អញ្ចឹងយើងនឹងមើលឧទាហរណ៍មួយ we have to provide one example with this word powerful okay the powerful telescope can allow us to see billion of stars okay អញ្ចឹងយើងអាចសរសេរមក okay the powerful telescope okay the powerful telescope មានន័យ telescope មានន័យថាជាកែវយឹត telescope អញ្ចឹងកែវយឹតដែលមានកម្លាំងខ្លាំងហ្នឹង powerful telescope can allow us to see អាចធ្វើឲ្យយើងមើលបាន billion of stars ផ្កាយរាប់ពាន់លានអូខេ billion ហ្នឹងគឺពាន់លានអញ្ចឹងយើងអាចនិយាយបែបហ្នឹងបាន powerful telescope អូខេ powerful telescope មានន័យថា telescope ដែលមានកម្លាំងខ្លាំងហ្នឹងឯងអូខេអញ្ចឹងthe powerful telescope can allow us to see billion of stars យើងអាចនិយាយបែបហ្នឹងបានអូខេអញ្ចឹងវាជាគុណនាម powerful ហ្នឹងអញ្ចឹងយើងអាចនិយាយបានច្រើនទៀតជាង footnote ពីក្រោយវាមកដូចជា powerful gun powerful machine or powerful knowledge something like that អញ្ចឹងយើងអាចនិយាយបានច្រើនទៀតជាមួយនឹងពាក្យ powerful ហ្នឹងឯងgo to number 2 we have the word care plus full care plus full we got careful okay careful អញ្ចឹង care គឺមានន័យថាបារម្ភនៅក្នុងភាសាខ្មែរយើងអញ្ចឹងនៅពេលដែលយើងបូកជាមួយនឹង full វាទៅជា careful មានន័យថា full of care okay means full of care អញ្ចឹងមានន័យថាមានការបារម្ភខ្លាំង okay ពេញទៅដោយការបារម្ភឬក៏ការប្រុងប្រយ័ត្ន okay អញ្ចឹង careful ហ្នឹងមានន័យថាប្រុងប្រយ័ត្ន okay នៅពេលដែលយើងធ្វើអ្វីមួយអញ្ចឹងទៅយើង careful មានយើងប្រុងប្រយ័ត្នច្រើនហ្នឹងឯង okay អញ្ចឹងយើងនឹងធ្វើការ give one examples with this word careful okay យើងអាចនិយាយថា we have to be careful when it is raining អញ្ចឹងយើងត្រូវតែប្រុងប្រយ័ត្ននៅពេលដែលវាមានភ្លៀងហ្នឹងឯង okay អញ្ចឹងយើងអាចសរសេរប្រយោគហ្នឹងមក okay អញ្ចឹង we okay អញ្ចឹងយើងអាចនិយាយជាប្រយោគបែបហ្នឹងបាន we have to be very careful when it is raining យើងត្រូវតែប្រយ័ត្នឲ្យខ្លាំងមែនតើនៅពេលដែលវាភ្លៀងហ្នឹងឯង it is raining អញ្ចឹង careful យើងអាចប្រើបែបហ្នឹងបាន okay be very careful ត្រូវប្រយ័ត្ន okay ត្រូវមានការប្រុងប្រយ័ត្នហ្នឹងឯង okay អញ្ចឹង this is number 2 and now we have to move to number 3 okay we have the word harm plus full okay we got harmful អញ្ចឹងពាក្យទី3គឺ harm បូក full វាបាទ harmful ហ្នឹង okay harm មានន័យថាដែលគ្រោះថ្នាក់ okay ដែលធ្វើឲ្យអាចធ្វើមានគ្រោះថ្នាក់ okay ដែលគ្រោះថ្នាក់អញ្ចឹងដល់ពេលដែលបូកជាមួយ full of harm មានន័យថាពោពេញទៅដោយការគ្រោះថ្នាក់ okay harmful okay អញ្ចឹងយើងនឹងបង្កើតប្រយោគមួយជាមួយពាក្យហ្នឹង harmful okay អញ្ចឹងយើងអាចនិយាយថា it is harmful to our eyes when we use technology a lot អញ្ចឹងយើងអាចទៅសេមក okay
is okay it is very harmful to use a lot of technologies ចឹងប្រយោគហ្នឹងមានន័យថាវាមានគ្រោះថ្នាក់មែនតើនៅពេលដែលយើងប្រើបច្ចេកវិទ្យានឹងច្រើនពេកអូខេអញ្ចឹងវាជាឧទាហរណ៍ភាសានៅក្នុងការរស់នៅរបស់យើងគឺប្រើបច្ចេកវិទ្យាច្រើនអញ្ចឹងវាអាចនឹងមានបញ្ហាទៅដល់ភ្នែករបស់យើងដែរអូខេអញ្ចឹងអូខេ it is very harmful to use a lot of technology អញ្ចឹងយើងអាចនិយាយចឹងបានជាមួយនឹងពាក្យ harmful អូខេវាអាចនឹងមានគ្រោះថ្នាក់ especially to our eyes ជាពិសេសទៅកាន់ភ្នែករបស់យើងអូខេ to use a lot of technology នៅពេលដែលប្រើបច្ចេកវិទ្យាច្រើនហ្នឹងឯងអញ្ចឹងពាក្យហ្នឹងគឺយើងអាចប្រើបែបហ្នឹងបានអូខេ it is very harmful to use a lot of technology វាមានគ្រោះថ្នាក់ពេលដែលយើងប្រើបច្ចេកវិទ្យាច្រើនហ្នឹងឯងអូខេnumber 4 we have okay wonder plus fool okay wonder plus fool we got wonderful okay wonderful wonder ប្រែថាដែលអូខេនាមមានន័យថាឆ្ងល់អូខេដែលមានចម្ងល់ដែលអាចកំបាំងអូខេអញ្ចឹង wonder plus fool we got wonderful so wonderful mean full of wonder មានន័យថាវាពេញទៅដោយចម្ងល់ពេញទៅដោយអាចកំបាំងអញ្ចឹងភាសាខ្មែរយើងគឺមានន័យថាដែលអស្ចារ្យអញ្ចឹងអ្វីមួយដែលមានអាចកំបាំងច្រើនគឺវាអស្ចារ្យហើយ wonderful អូខេវាអាចស្មើនឹង great ដែរអញ្ចឹងពាក្យ wonderful ហ្នឹង we got from wonder plus fool okay we will provide one example with wonderful we can say we have to go to the top to see the wonderful view យើងត្រូវតែឡើងទៅផ្នែកខាងលើដើម្បីមើលទេសភាពដ៏អស្ចារ្យហ្នឹងឯងអូខេអញ្ចឹងយើងអាចទៅសេបែបហ្នឹងមកអូខេអូខេអញ្ចឹងយើងអាចនិយាយបែបហ្នឹងបាន we have to go to the top to see the wonderful view យើងត្រូវតែទៅនៅផ្នែកខាងលើអូខេកំពូលផ្នែកកំពូល top to see the wonderful view ដើម្បីមើលទេសភាពដ៏អស្ចារ្យហ្នឹងឯងអញ្ចឹងយើងនិយាយថា wonderful view អូខេយើងអាចនិយាយជាមួយនឹង noun ជាច្រើនទៀត wonderful place wonderful building wonderful city អូខេយើងអាចនិយាយបានច្រើនទៀតអញ្ចឹងយើងមានប៉ុណ្ណឹងនៅក្នុងវីដេអូហ្នឹងហើយម្ដងទៀតគឺវីដេអូហ្នឹងគឺយើងពិនិត្យទៅលើ suffix full ដែលវាមានន័យថា full of ពេញទៅដោយហើយទាំង4ហ្នឹងគឺជាឧទាហរណ៍នៃពាក្យដែលមាន suffix full គេដូចជា powerful careful harmful and wonderful and we also provide example for each word as well okay like powerful we say the powerful telescope can allow us to see billions of stars and careful we say we have to be very careful when it is raining and harmful it is very harmful to use a lot of technology and last but not least wonderful okay we have to go to the top to see the wonderful view okay អញ្ចឹងវាមាន4ចំណុចហ្នឹងឯង okay and that's all for this video យើងមានប៉ុណ្ណឹងនៅក្នុងវីដេអូហ្នឹងអរគុណច្រើនសម្រាប់ការទស្សនា